ញ៉ាំខ្ញុំចុះទៅវិញណាបងប្អូនមើលច្រឡំនេះធម្មជាតិនៅលើម៉ូតយើងលើម៉ូតនៅភូមិរាំងខ្វាវស្រុកព្រីភ្នំបាទខ្ញុំចុះទៅវិញណាអូមើលបងប្អូនច្រឡំចឹងណាបងប្អូនអើយយើងសុកពីភ្នំបើបានសុខស្ទៀសស្វែងយើងវត្តនេះក៏ឲ្យសិតតែព្រីទៀតអត់បានជាបរិវត្តណាមកជួយត្រាយជួយអីចឹងណាបាទបងប្អូនមើលរកច្រឡំចឹងហើយយើងបាទនេះទៅតាអាចារ្យគាត់អត់មានប្រកាសថារោជាបរិវត្តយើងដូចថាមួយខ្នងផ្ទះមួយខ្នងផ្ទះមួយមកជួយមកជួយគ្នាយើងនៅវត្តជួយត្រៃនេះត្រៃនោះអញ្ចឹងណាបាទព្រោះអីយើងចិត្តភ្ជុំហ្នឹងណាបាទនឹងចុះវិញណាបងប្អូនយើងចិត្តភ្ជុំអញ្ចឹងយើងត្រូវត្រៃព្រីត្រៃអីវាលវាលទៅគាត់មើលទៅយើងច្រឡះភ្នែកច្រឡះអីអញ្ចឹងណាតែនេះសើសិតតែព្រីបងប្អូនព្រីតែម្ដងនេះបងប្អូនមកត្រាក់បុកអាធឹងធឹងវាលផងអូកន្លែងនេះឡើងលេងបាយបងប្អូនបាទទឹកកាដើមធឺធំធំហ្នឹងទៅកន្លែងរៀងដីឆ្មើអញ្ចឹងដីមេតិចតិចអញ្ចឹងស្អាតណាស់បងប្អូនតាមថ្ងៃនេះខ្ញុំតានេះខ្ញុំក៏មកថតវាអញ្ចឹងណាបាទព្រួយឃើញភ្នងដែរបងប្អូនបងប្អូនមើលរលំនោះឃើញទេបងប្អូនមិនខ្ទាបប៉ុន្មាននេះណាបងប្អូនពោះដែរណាខ្ញុំក៏ថតលេងទៅហើយគេដើរនេះខ្ញុំប្រមាណ100ទេតែខ្ញុំថា300ដូចមិនមែន300ទេបងប្អូនពុះឲ្យវែងអញ្ចឹងបាទនៅប្រហែលយូរទេប្រហែលជាយើងកាន់បិណ្ឌអីមិនដឹងវាមើលថ្ងៃណាមិនដឹងវាមើលតាចាស់គាត់ប្រកាសមេគ្រូទៅអូរោគវិជ្ជាប្រវត្តិយើងនៅក្នុងផ្ទះម្នាក់អីមកក្នុងផ្ទះម្នាក់ក្នុងផ្ទះម្នាក់ជួយត្រាយនេះត្រាយនោះវត្តយើងអើយច្រឡះមុខច្រឡះមាត់អញ្ចឹងណាបាទអើថាបងប្អូនយើងមកពីចង្អាយចង្អាយមើលទៅអូជួយវត្តនេះជាក់ភ្នែកហើយបាយចិត្តអីអញ្ចឹងណាវត្តដេញសុខព្រីភ្នំមែនមកដល់អូបាយហ្មងទេបាទយើងគាត់ថាមើលទៅយើងអត់ធុញថប់វាអត់ថប់នឹងហើមយើងណាយើងគាត់ជួលមកលាស់មុខចេះអញ្ចឹងមកណាបាទបងប្អូនមើលនោះលឹមអញ្ចឹងបានតែជាទីឆ្នាំមុន3ឆ្នាំមុន9អ្នកជួនជាតិអ្នកប្រទេសក្រៅឯគេមកលេងណាបងប្អូនបាទវឹកក្នុងវានៅចលាស់ចេះជីវរត់នោះនេះខំកសាងត្រៃព្រីត្រៃអ៊ីវៀលអង្គជួយចិត្តមកលេងណាបងប្អូនដល់ឆ្នាំតមិញឆ្នាំនេះតែឆ្នាំនេះដឹងជាមើលតាចាប្រកាសមីក្រូរោគជាប្រវត្តិយើងក្នុងផ្ទះម្នាក់ជួយត្រាយព្រីតាមកម្មចដើអីហ្នឹងបងប្អូនឃើញព្រីហ៎បាទចាយនឹងវាវាបានច្រឡះមិនអញ្ចឹងបងប្អូនបានច្រឡះទៅក៏ពួកអ្នកដេញទីក្រុងអ្នកភ្នំពេញអ្នកបានបងអ្នកខេត្តបសាត់អីយើងគេជួយចិត្តមកលេងអញ្ចឹងណាបាទដល់គេមកលេងយូរយូរល្បីទៅក៏វត្តយើងក៏កាន់តែរីកចម្រើនជាជាជំនុំអញ្ចឹងណាបាទតែនេះឲ្យសិតទៅពេកបងប្អូនមើលទៅវាសុកញុកពេក
ព្រោះអីដេញនៅភូមិដាច់លែកពីគេចឹងបាក់មែនបងប្អូននឹងខ្ញុំចុះវិញណាបងប្អូនមិញខ្ញុំឡើងតាមនេះអីរុញថាឃ្លីឃ្លីនឹងចោលទុកដាក់ដើមឈើធំធំណាបងប្អូនបាយដើរលីងហ្មងទេបងប្អូនតាមជំនាញជំនាញម៉ូតហ្នឹងព្រីពេកវាយើងទៅប្រជុំអីទៅចូលឆ្នាំអីទៅយើងចូលលេងមូសបងប្អូនមូសវានៅតាមអាព្រីទូបរូបចឹងហ៎បាទវាអាចខាំយើងយើងវាអាចគ្រុនឈាមគ្រុនអីចឹងណាបើរញ៉ាំអាឃ្លីនឹងចោលអស់ទុកតែដើមឈើធំធំវាអត់សូវមូសវាអត់សូវមានមូសហើយហើយយើងដើរលេងទៅក៏វាច្រឡះមុខច្រឡះមាត់យើងចឹងណាបាទច្រឡះមុខច្រឡះមាត់យើងហើយសบายចិត្តទៀតបាទនេះវាព្រីនៅឃ្លីសុងញុកចឹងវាមូសបាទវាមូសបួមូសខ្លាហ្នឹងណាបាទព្រួយសុកព្រីភ្នំហ្នឹងបួមូសខ្លាហ្នឹងវាមិនធម្មតាទេបងប្អូនគ្រុនឈាមបាទអញ្ចឹងណាបាទនឹងច្រឡំណាបងប្អូននឹងចុះមកវិញហើយទេឡើងមិញឡើងរੂជើងណៃហ្នឹងចុះវិញចង់ទុនជង្គង់ឃើញបងប្អូនដេញកម្មចដើក៏ដុតស្លែបងប្អូនឃើញអត់រួចជារត់មកមានច្រាស់មាននេះអីយប៊ូយើងច្រាស់យើងរុះយករុះយកស្អាតចេះមីរឹងបាទតែស្លែអញ្ចឹងប៉ះវាភ្លៀងមកប៉ះទឹកប៉ះយើងឡើងលេងទៅខ្លាយវាអិលណាបាទវាអិលទៅដួលដួលទៅខ្លាយវាប៉ះនឹងចដើនឹងវាមានគ្រោះថ្នាក់អញ្ចឹងណាបាទនឹងតើយើងរោគរស់មកក្នុងផ្ទះមួយឬក៏សិស្សយាឡាអីពេលមុនយើងមុនប្រជុំហ្នឹងទិញច្រាស់មកចាស់តែ50 60ទិញ100មកជាប៊ូយើងអាចប៊ូបោកខោនេះនឹងដកលុងទឹកនេះហើយដុសស្អាតចេះបងប្អូនមិនរឿងបាទហើយយើងដើរយើងឡើងទៅអត់ខ្លាចអិលបាទតែនេះដុសស្លែអញ្ចឹងបងប្អូនតែប៉ះទឹកមកយើងឡើងមកលែឡើងអបយ័តលិលដួលដួលប៉ះនឹងជាដើរនឹងមានគ្រោះថ្នាក់អញ្ចឹងណាបាទព្រោះឯទីជាដើរយើងជាដើរស៊ីម៉ងណាបាទដួលទៅប៉ះគឺស្នាប់ប៉ះក្បាលប៉ះអីហ្នឹងបាទអានមុនភ្ជុំរោគសិស្សយាឡាមកយាឡាយើងនៅនេះមានច្រើនអ្នកដែរណាច្រើនគ្មេងៗច្រើនអីរោមកយុះទិញច្រាស់តែ100មកយុះបាទតែមួយថ្ងៃរួចបានរោសិស្សចឹងទៅហើយដូនជីដាំបាយអើសិសហូបអីចឹងទៅណាបាទយកខ្លះគេកាប់អាព្រីទូទូខាងខាងចដើហ្នឹងក៏កាប់ទៅខ្លះគេដុះចដើនេះក៏ដុះអញ្ចឹងណាបាទដុះទៅឃើញស្អាតមកមីរឿងមកបាទតានេះអត់ទេបងស្លែអញ្ចឹងឡើងមកដួលនៅយើងមនុស្សធំអត់សូវអីខ្លាចតែក្មេងវាជួយចិត្តរត់ណារត់ឡើងរត់ចុះអញ្ចឹងណាបាទរត់ឡើងរត់ចុះលើខ្វាច់ឡាអញ្ចឹងនៅសិតតែឆ្លៃបងប្អូនភ្លៀងភ្លៀងយកមែនតេនណាំនេះពីមុនភ្លៀងថ្ងៃលោប្រហែលជាម៉ោង6ម៉ោង7ព្រលប់លប់មកបានរੂវ៉ាវរាវរាវអញ្ចឹងណាតែបានខ្ញុំថតអោយបងប្អូនឃើញចដើយើងត្រូវយកចំអានណាអត់ទីខ្លាចមានគ្រោះថ្នាក់ដល់ក្មេងៗពេលភ្ជុំបិណ្ឌចូលឆ្នាំអីអញ្ចឹងណាបាទ
รวยคนนี้มันดูยืงมันทมดีมันทมยืงแรงกว่าอย่างคนนี้อาทิข้างรุดรุดแรงรุดจ่อจังนะเบียบะมีรุดหนักจังจังนำมาปูนคืออย่างนี้นี่จิตดอกเราไปเนี่ยจังจังอ่ะkalau kalah mau nih kayaknya bapak pun sehat deh mendok krom nih jelah wingnya kalau mood lain tam jadau nih set tapi bang pun tapi cum rumu cum senam debu bang pun jeng lang terling rumu nung lang terling rumu debu amu ព្រោះខែនេះខែប្រជុំវាភ្លៀងចេះពីបួអាមុខខ្លាអញ្ចឹងបាទមុខខ្លាអញ្ចឹងហើយយើងអាចគ្រូនឈាមគ្រូនអីបាទនេះសម្រាប់សម្រាប់ខ្លងទ្វារយើងឡើងទៅមូតណាបាទឡើងទៅលើមូតណាណាឃើញទេបងប្អូនนี่บ่าเนี่ยคือนี่บ่าวเพิ่นนี่ดังสิคลองทวียืนឡើងตะลือมุดญําឡើងตอมิ่งหยังบ่าญําឡើងตอมิ่งดอดหำคึกๆได้ឃើញទេបងប្អូនប៉ុណ្ណឹងណាបងប្អូនលំនោះណាមិនចិត្តទេបងប្អូនអើឡើងមិញឡើងទុនជើងដែរនោះសាតហើយបងប្អូនឃើញទេអញ្ចឹងចាំវគ្គក្រោយចាំជួបគ្នាទៀតបាយបាយ